បងប្អូនដែលមានបញ្ហាកណ្ដោបងាប់កណ្ដោបស៊ីគ្នាកណ្ដោបក្រិនកណ្ដោបមិនធំកណ្ដោបមិនលូតលាស់ល្អឈុតណានេះគឺជាឈុតវ៉ាក់សាំងជំនួយកណ្ដោបដ៏មានប្រសិទ្ធភាពហើយបង្កើនទិន្នផលណាបង្កើនទិន្នផលទ្វេដងសម្រាប់បងប្អូនដែលចិញ្ចឹមតែបានផលមិនច្រើនបានផលតិចអញ្ចឹងបងប្អូនសាកល្បងឈុតនេះទៅគឺมันខុសទេកដោបរបស់បងប្អូននឹងទទួលបានទិន្នផលលើសពីការរំពឹងទុកហើយបើនិយាយពីពងវិញគឺភីងហ្មងស្អាតពងល្អមេបានល្អពូជល្អហើយជាពិសេសគឺពងច្រើនតែម្ដងបងប្អូនសាកល្បងបងប្អូននឹងបានដឹងពីណាពីគុណភាពរបស់វាមិនធម្មតាណាឈុតវ៉ាក់សាំងនេះ